គុណប្រយោជន៍របស់សិល30ប្រការ1សិលជាទឹកទឹបលាងជំរះនៅមន្ទិលមានទោសៈជាដើម2សិលកំចាត់បងនៅអន្តរាយខាងក្នុងមានរាគៈជាដើម3សិលជាគ្រឿងប្រដាប់ដ៏ក្រៃលែងជាងខ្សែដៃខ្សែកមាសប្រាក់ជាដើម4សិលមានក្លិនក្រអូបទៅសពទឹះនិងសំគួរទៅគ្រប់ការក្រអូបជាងផ្កាម្លិះ5សិលមានគុណអំណាចដ៏ក្រៃលែងសំបីក្សត្រមហាសាលជាដើមក៏សំគួរនឹងសំពះថ្វាយបង្គំចំពោះអ្នកមានសិលដែរ6សិលជាចិន្តាឡើងទៅកាន់ឋានសួគ៌7សិលជាឧបាយនាំឲ្យសម្រេចឈាននឹងអភិញ្ញា8សិលជាផ្លូវទៅកាន់នគរព្រះនិព្វាន9សិលជាភូមិប្រដិស្ឋាននៅសាវកពោធិបច្ចេកពោធិនិងសមាសម្ពោធិញ្ញាណ10សិលជាដើមកប្បព្រឹកឬជាកែវទិព្វដ៏ក្រៃលែងព្រោះអាចឲ្យសម្រេចបានតាមសេចក្តីប្រាថ្នា11សិលជាទីស្រឡាញ់ពេញចិត្តគោរពលើកតម្កើងនៃសកប្រមចារីអ្នកប្រព្រឹត្តធម៌ស្មើគ្នា12សិលនាំមកនៅបិតិសមណោះ13សិលមិនទេសដៀលខ្លួនឯង14វិញ្ញូជនមិនទេសដៀល15មិនខ្លាចអញ្ញាភ័យនិងទុគតិភ័យ16វិញ្ញូជនសរសើរ17មិនមានសេចក្តីក្តៅក្រហាយស្ដាយក្រោយ18សិលជាសេរីសុស្ដីនឹងជាមង្គលដ៏ឧត្តម19ជាកុលសម្បត្តិដ៏ក្រៃលែងនាំឲ្យបានជាពោជនិយបុគ្គល20ជាអិសរៈដ៏ក្រៃលែងភាពជាធំក្នុងខ្លួនឯង21នាំឲ្យមានជីវិតទាំងប្រសើរជាងជីវិតរស់មួយថ្ងៃប្រសើរជាងរស់អត់សិល100ថ្ងៃ22សិលជាទ្រព្យដ៏ក្រៃលែងមិនជាសាធារណៈដល់ទឹកភ្លើងខ្យល់ជាដើមនិងអនុគ្រោះដល់ប្រលោក23សិលត្រៃលែងជាងរូបសម្បត្តិព្រោះមិនឋិតនៅក្នុងអំណាចរោគាជាធិនិងជាទីត្រេកអរនៃជនរតីសំបីជនរតីនោះជាចៅក៏ដោយ24សិលជាគ្រឹះនៃសេចក្តីសុខផ្លូវចិត្តត្រៃលែងជាងវិមានប្រាសាទ25សិលក្រៃលែងជាងញាតិមិត្តមានមេត្តាបិតាជាដើម26សិលក្រៃលែងជាងចត្រង្គកសេនារបស់ព្រះរាជា27សិលក្រៃលែងជាងមុនឬឋានដ៏វិសេស28សិលជាគ្រឿងរក្សាខ្លួនដែលគេរក្សាបានដោយកំរ29សិលនាំឲ្យមានខ្លួនជាទីពឹងខ្លួនឯង30សិលជាវិស័យដ៏ក្រៃលែងសូមអនុមោទនាអានិសង្សរបស់បុណ្យ47ប្រការ1អច្ឆេយៈបុណ្យមិនមាននរណាដណ្ដើមយកទៅបានឡើយ2អនុគាមិនីបុណ្យជាប់តាមជំហានជានិច្ច3អេតាំងអាទាយៈកេជតេបុណ្យនាំទៅកាន់ទេវលោក4អសាធារណៈបុណ្យមិនជាសាធារណៈដល់ជនដទៃ5អចោរៈបុណ្យចោលលួចយកទៅមិនបាន6សប្បកាមតិតៈបុណ្យបានសម្រេចតាមសេចក្តីប្រាថ្នាទាំងពួង7យ៉ាងយ៉ាងទេវាភិបន្ធេនតេប្រាថ្នារបស់ណាណារមែងបានរបស់នោះ8សុវណ្ណតាមានសម្បុរល្អក៏ប្រុសបុណ្យ9សុសរតាមានសម្លេងពិរោះក៏ប្រុសបុណ្យ10សុសន្ធានังមានសន្ធានល្អក៏ប្រុសបុណ្យ11សរូបតាមានរូបល្អក៏ប្រុសបុណ្យ12អធិបច្ចังបានជាអ្នកធំក៏ប្រុសបុណ្យ13បរិវារោមានបរិវារដែលជាទីស្រឡាញ់ស្មោះត្រង់
14ប្រទេសសេរីជាងបានជាព្រះជាក៏ប្រុសបន15អិសរិយាងបានជាអិសរយុសក៏ប្រុសបន16ចក្រវតិបានជាស្ដេចចក្រពតក៏ប្រុសបន18មាននុសកាបានសម្បត្តិមនុស្សក៏ប្រុសបន19ទេវលោកេបានសម្បត្តិទេវតាក៏ប្រុសបន20នពានសម្បត្តិបានសម្បត្តិប្រះនពានក៏ប្រុសបន21មិត្តសម្បត្តិមេកមៈបានមិត្តល្អក៏ប្រុសបន22វិជាវិមុតតេបានវិជាវិមុតក៏ប្រុសបន23បដិសម្ភិតិឯធ្លីក្នុងបដិសម្ភិតិ4ក៏ប្រុសបន17ទេវរាជំពេបានជាស្ដេចទេវតាក៏ប្រុសបន24វិមោខៈបានវិមោក3វិមោក8ក៏ប្រុសបន25សាវកៈបារមីបានជាព្រះពុទ្ធសាវកក៏ប្រុសបន26បច្ចេកពោធិបានជាព្រះបច្ចេកពុទ្ធក៏ប្រុសបន27ពុទ្ធភូមិបានជាព្រះពុទ្ធក៏ប្រុសបន28សុខានังនិទានังជាដើមហេតុនៃសេចក្តីសុខគ្រប់យ៉ាង29សម្បត្តិនังមូលังជាឫសគល់នៃសម្បត្តិទាំងពួង30ភោគានังបតិដ្ឋាជាទីតាំងនៃភោគៈ31វិសមកតាសតានังជាគ្រឿងការពារក្នុងសង្សារវដ្ត32ទានាសតិសោអវសយោជាទីពឹងដតីមិនស្មាបន33សេហាសនៈសតិសាំងជាកន្លែងនៅរបស់សត្វរាជសីហ៍34មហាបថវីសតិសាំងជាទីអាស្រ័យដូចជាមហាផែនដី35រាជុសតិសាំងដូចជាខ្សែទៀងតុក36នាវាសតិសាំងដូចជាទូកនាំផុតចាកតុក37សង្គមមសុរាដូចជាបកគោក្លាហានក្នុងសង្គ្រាម38សោសង្កតៈអ្នកករងដូចជាព្រះនគរដែលគេតុបតែងល្អហើយ39បតុមៈសតិសាំងដូចជាផ្កាបតុមក្រអូបមិនប្រឡាក់ដោយភក់40អគិសតិសាំងដូចជាភ្លើងដែលគេដុតបាបឲ្យអស់ទៅ41អសេវិសតិសាំងដូចជាអសេរពឹសដែលកាត់បាបបោះចោល42សីហៈសតិសាំងដូចជារាជសីអង្អាចក្លាហាន43សេតវៈសភៈសតិសាំងដូចជាឧសភរាជដែលល្អប្រសើរបំផុត44ហាថៃសតិសាំងដូចជាថ្នាំដំរីមានកម្លាំងច្រើន45វលីហកសរាជសតិសាំងដូចជាសេះវលីហកឆ្លងវត្តដាក់បានយ៉ាងលឿន46កតមគ្គងជាផ្លូវដែលអ្នកប្រាជ្ញបានដើរហើយ47ពុទ្ធវង្សាំងជាវងរបស់ព្រះពុទ្ធជាម្ចាស់គ្រប់ព្រះអង្គសូមអនុមោទនាស្រវឹង27ប្រការ1ជាតិមគ្គតោស្រវឹងព្រោះអាស្រ័យជាតិ2កោតៈមគ្គតោស្រវឹងព្រោះអាស្រ័យកោត3អរោគ្យមគ្គតោស្រវឹងព្រោះអាស្រ័យមិនមានរោគ4យោបនៈមគ្គតោស្រវឹងព្រោះអាស្រ័យវ័យ5ជីវតៈមគ្គតោស្រវឹងព្រោះអាស្រ័យជីវិត6លាភៈមគ្គតោស្រវឹងព្រោះអាស្រ័យលាភ7សក្ការៈមគ្គតោស្រវឹងព្រោះអាស្រ័យសក្ការៈ8កិរុមគ្គតោស្រវឹងព្រោះអាស្រ័យការគោរព9បុរេខារៈមគ្គតោស្រវឹងព្រោះអាស្រ័យការប្រកាន់ខ្លួនថាជាប្រធាន10បរិវារមគ្គតោស្រវឹងព្រោះអាស្រ័យបរិវារ11ភោគៈមគ្គតោស្រវឹងព្រោះអាស្រ័យភោគៈ
12វណ្ណមតោស្រវឹងព្រោះអាស្រ័យវណ្ណៈ13សុតមមតោស្រវឹងព្រោះអាស្រ័យការចេះដឹង14បដិភាណមតោស្រវឹងព្រោះអាស្រ័យបញ្ញា15រតតញ្ញូមតោស្រវឹងព្រោះអាស្រ័យការដឹងរាត្រី16បណ្ឌកបាតិកមតោស្រវឹងព្រោះអាស្រ័យភាពជាអ្នកប្រព្រឹត្តបណ្ឌបាត17អនវញ្ញតិមតោស្រវឹងព្រោះអាស្រ័យមិនមានគេមើលងាយ18អរិយាបថមតោស្រវឹងព្រោះអាស្រ័យអរិយាបថ19អធិមតោស្រវឹងព្រោះអាស្រ័យរិទ្ធ20យសមតោស្រវឹងព្រោះអាស្រ័យយស21សីលមតោស្រវឹងព្រោះអាស្រ័យសិល22ឈានអ្នកមតោស្រវឹងព្រោះអាស្រ័យឈាន23សពមតោស្រវឹងព្រោះអាស្រ័យសិលស័ក24អរហមតោស្រវឹងព្រោះអាស្រ័យកម្ពស់25បរិណាហមតោស្រវឹងព្រោះអាស្រ័យទំហំ26សន្តានមតោស្រវឹងព្រោះអាស្រ័យទ្រង់ទ្រាយ27បរិបរិមតោស្រវឹងព្រោះអាស្រ័យការពេញលិញគឺអវយវៈបរិបោសូមអនុមោទនា